ទស្សនិកជនជាទីមេត្រីពាក់ព័ន្ធទៅនឹងព័ត៌មានកីឡាអន្តរជាតិមួយនេះទៀតនៅក្នុងនោះ UEFA បានធ្វើការស៊ើបអង្កេតទៅលើអាកប្បកិរិយារបស់ប្រធានក្លឹប PSG បន្ទាប់ពីក្លឹប PSG បានជួចជែងពីការប្រកួតព្រឹត្តិការណ៍ UEFA រដូវកាលនេះក្រោម្ព្វ្បីជើរបស់ក្លឹប Real Madrid សហព័ន្ធគ្រប់គ្រងបាល់ទាត់អឺរ៉ុប UEFA បានប្រកាសពីការស៊ើបអង្កេតមួយភ្លាមៗទៅលើកាយវិការរបស់ម្ចាស់ក្លឹប Paris Saint-Germain លោកដាសើអាល់ខាល្វីនិងលោកលេអូណាតូនាយកផ្នែកកីឡាក្លឹបនេះផងដែរក្រោយពេលក្រុមរបស់ពួកគេបានជួសជញ្ជែងពី챔 ਪ ីលីកក្រោមកម្ដាប់ដៃរបស់ក្លឹបរៀលម៉ាដ្រីតបុរុសទាំងពីរខាងលើនេះត្រូវបាននិយាយកថាបានប្រទះគ្នាជាមួយមន្ត្រីទីលាននិងជាយាមចាក់សោទ្វារបន្ទប់ផ្លាស់ប្ដូរសំលៀកបំពាក់របស់អញ្ញាកណ្ដាលមាក់ឃាលីថែមទៀតផងបន្ទាប់ពីក្រុមរបស់ពួកគេ PSG បានជួសជញ្ជែងពីពីន UCL ដល់លឿនបំផុតត្រឹមវគ្គ16ក្រុមជុំក្រោយបន្ត លើពីនេះទៀតទាំងលោក Nassir Al-Khelaifi និងលោក Leonardo បានដអាសម្ដៅទៅរកអញ្ញាកដាល់ជីតហូឡង់ដេនីម៉ាកឃូលីភ្លាមៗផងដែរក្រោយចប់ការប្រកួតពេញម៉ោង90នាទីជាមួយនឹងការប៉ុលប៉ាកសម្ដីអសុរោះទៀតទាំងនេះបានធួរឲ្យ UEFA កំពុងកឹកពិចារណាដែលអាចតាក់ទងទៅនឹងក្រុមសិលធរនៅពេលបញ្ចេញការវិការមិនសមហេតុផលដែលមានចែងក្នុងមិត្ត្រាសហព័ន្ធអឺរ៉ុបចំពោះកីឡាករនិងមន្ត្រីកីឡាផ្សេងៗ សម្រាប់លោក마르시요ប៉ូសិនទីណូអ្នកចាត់ការទូទៅក្លឹប PSG ក៏បានធ្វើការរិះគន់អញ្ញកដាល់និងប្រព័ន្ធវ៉ាផងដែរថាគ្រាប់បាល់ទី1របស់ Karim Benzema មិនយុติធមនោះទេត្បិតលោកក៏បានទទួលស្គាល់កំហុសរបស់អ្នកចំទី Gianluigi Donnarumma ផងដែរនៅមុនពេលខ្សែប្រយុទ្ធបារាំងបន្ថែម២គ្រាប់ទៀតធ្វើបាន Hat-trick ត្រឹមតែរយៈពេល17នាទីដើម្បីជួយក្រុម Real Madrid ឡើងទៅវគ្គ8ក្រុមពីរង្វាន់ UCL នៅពេលយកឈ្នះ3-2ទៅលើ Paris Saint-Germain ទាំង២ជើង